មកភាពសូមលើកយកអំពីម្ដាយធ្វើបាបកូនម្ដងបងហ្នឹងហើយដែលមានសំណុំពរខ្លះតកតងពីអ្នកស្ដាប់ពីមុនអាលើកយកអំពីកូននឹងធ្វើបាបម្ដាយដល់ពេលឥឡូវនេះម្ដាយធ្វើបាបកូនម្ដាយពុកណាតើវាយ៉ាងណាទៅវិញរឿងឪពុកម្ដាយដែលបង្កើតកូនមកមិនមែនចេះតែបង្កើតមកដើម្បីទុកកូនចោលនោះទេគឺថាបង្កើតកូនមកហ្នឹងគឺម្ដាយពុកហ្នឹងត្រូវតែមានភារៈដ៏សំខាន់គឺឲ្យកូនហ្នឹងទៅរៀនចែកទ្រព្យសម្បត្តិបុគ្គលទ្រព្យសម្បត្តិដែលខ្លួនមានហ្នឹងឲ្យកូនហើយទ្រព្យមរតកឬក៏ថាចែកកេរអកឬក៏ដណ្ដឹងនឹងរៀបការគូសកលឲ្យប្តីប្រពន្ធឲ្យគ្នាហ្នឹងមានប្តីមានប្រពន្ធហ្នឹងល្អហ្នឹងហើយទំនុកបម្រុងឲ្យរៀនសូត្រចេះដឹងអាហ្នឹងបានជាតួនាទីរបស់ឪពុកម្ដាយដែលម្ដាយហ្នឹងក៏បីធ្វើមកលើកូនតែបើកូនរស់នៅជាមួយម្ដាយឪពុកហើយតែម្ដាយហ្នឹងដឹងតែពីមានទៅថាបើគាត់ក្រមិនមិនដឹងថាម៉េចព្រោះអត់លទ្ធភាពប៉ុន្តែបើមានហើយហ្នឹងគឺថាដឹងតែពីធ្វើបាបកូនមិនឲ្យកូនរៀនមិនបានចាត់ចែងទ្រព្យសម្បត្តិអីដើម្បីចែកកូនទេហើយអត់មានរកគូសកលអត់មានគិតគូរអំពីអនាគតកូនទេអាហ្នឹងគឺថាកូនដែលរស់នៅហ្នឹងគឺកណ្ដោលកណ្ដែងអត់ទីពឹងណាអត់ទីពឹងអាហ្នឹងម្ដាយធ្វើបាបកូនណាបាទហើយរឿងថ្ងៃទៅខាងមុខទៅកូនហ្នឹងក៏បើនិយាយទៅកូនអត់បានយល់ដឹងអត់មានការសិក្សាអីក៏អាការដឹងគុណអាការតបគុណមកវិញហ្នឹងវាអត់មានទេអញ្ចឹងម្ដាយហ្នឹងវារងទុកលំបាកជាងកាលអាចនៅពេលដែលកូនហ្នឹងគ្មានអនាគតកូនហ្នឹងអត់ដឹងថាទៅណាវាមកជន់កទៅពុកម្ដាយវិញក៏មានដែរណាមានកូនមានចៅអីចឹងទៅឬក៏កូននឹងអត់មានចំណេះវិជ្ជាទៅក៏មិនដឹងជាថាទៅណាអញ្ចឹងមកធ្វើបាបម្ដាយហ្នឹងណាបងហ្នឹងអាហ្នឹងគឺម្ដាយធ្វើបាបកូនហ្នឹងអត់មានគិតអំពីអនាគតរបស់កូនណែនាំកូនបានល្អអញ្ចឹងក្នុងនាមជាម្ដាយឪពុកហ្នឹងត្រូវតែធ្វើល្អចំពោះកូនដែរបើមិនអញ្ចឹងទេគុណវិបត្តិការបង្កើតកូនមកគឺថាកូននឹងធ្វើបាបឪពុកម្ដាយវិញក៏មានដែរដោយសារគ្នាអត់បានយល់ដឹងហើយណាអត់បានយល់ដឹងអញ្ចឹងម្ដាយដែលធ្វើបាបកូននឹងដូចយកកូនទៅលក់យកកូនទៅណាតន័យអញ្ចឹងទៅឲ្យគ្នាធ្វើការមិនគិតអំពីសេចក្តីសុខឬក៏សេចក្តីទុក្ខរបស់កូនយ៉ាងណាយើងអត់គិតទេគិតតែពីបានទ្រព្យសម្បត្តិអាហ្នឹងគឺធ្វើបាបកូនបែបហ្នឹងមិនល្អទេការចិញ្ចឹមឪពុកម្ដាយហ្នឹងមិនទៅតាមតួនាទីរបស់ពុកម្ដាយទេគឺតួនាទីរបស់ម្ដាយហ្នឹងគឺថាត្រូវតែណែនាំកូនឬឲ្យកូនហ្នឹងទៅរៀនឲ្យកូនហ្នឹងមានទ្រព្យសម្បត្តិហើយគឺចែកទ្រព្យសម្បត្តិឲ្យកូនហើយរកគូសកលឬក៏មើលឲ្យសមរម្យឲ្យកូនហ្នឹងបានរស់នៅល្អហ្នឹងស្មារតីនិយាយថាញាតិញោមដែលមានលទ្ធភាពទេញាតិញោមខ្លះគាត់ក្រក៏ខ្សត់មែនទែនដឹងថាឲ្យកូនទៅរៀនយ៉ាងម៉េចទេតែគាត់ចង់ដែរប៉ុន្តែគាត់ថាធ្វើវាមិនបានអាហ្នឹងមិនដឹងជាបន្ទោសយ៉ាងម៉េចប៉ុន្តែបើចំពោះមេត្តាបិតាដែលមានទ្រព្យសម្បត្តិហើយហ្នឹងក៏គួរក៏បីធ្វើម៉េចណែនាំកូនហ្នឹងឲ្យចេះដឹងឲ្យយល់ដឹងហើយឲ្យកូនហ្នឹងមានការរស់នៅសមរម្យដូចគេអាហ្នឹងបានឈ្មោះថាជាឪពុកម្ដាយគោរពទៅតាមតួនាទីបើមិនដូច្នោះទេគឺថាយើងហ្នឹងវាមានតែសេចក្តីលំបាកតែខ្លួនយើងទៅប៉ុណ្ណឹងបងហ្នឹងស្មារតីសូមលើកយកមកប៉ុណ្ណឹងទេតកតងពីម្ដាយធ្វើបាបកូនអីហ្នឹងណាបងណាសូមអនុមោទនា